ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាទាំងប្រិមមទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានមានចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាស្អាតណាស់ចំថ្ងៃកាន់បិណ្ឌកញ្ញាវីរៈនិចនិងអនាគតស្វាមីនាំគ្នាតែងខ្លួន ដាក់ប៉ុន្មានប៉ុស្នេះស្អាតញាក់សាច់មើលទៅឡើងផ្លែកដល់ថ្នាក់ធ្វើឲ្យហ្វ្រេនហ្វ្រេនទំលីពាកទាំងនេះចេញមកថាសូមបញ្ជាក់ឡើងវិញបន្តិចផងដែរតាកាលពីថ្ងៃទី4ខែសីហាឆ្នាំ2021ទើបកន្លងផុតទៅថ្មីថ្មីនេះចាស់ទុំទាំងសងខាងរបស់តារាចម្រៀងដ៏ល្បីគឺកញ្ញាវីរៈនិច នឹងអនាគតស្វាមីបានជួបគ្នាដឹងឮហើយបាល់ថ្នាក់ធ្វើឲ្យហ្វ្រេនហ្វ្រេនភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រមទាំងបង្ហោះសារជូនពរប្រងព្រាតក្នុងថ្ងៃដ៏ពិសេសនោះក្រោយមកគឺឃើញអ្នកទាំងពីរបានដឹកដៃគ្នាថតហ្វ្រីវីឌីងញឹកញាប់រំលឹកទៅដោយទីកន្លែងអមដោយទេសភាពស្អាតប្លែកទាក់ភ្នែក អត់ទាន់អស់ទេស្រាប់តែម្សិលមិញនេះនាថ្ងៃទី23ខែកញ្ញាឆ្នាំ2021គេឃើញកញ្ញាវីរៈនិចនិងអនាគតស្វាមីបាននាំគ្នាតុបតែងខ្លួនក្នុងឈុតសំលៀកបំពាក់ប្រពៃណីខ្មែរដោយដាក់ប៉ុន្មានពោះមើលទៅស្អាតដល់ហើយក្នុងថ្ងៃកាន់បិណ្ឌហ្វ្រេនហ្វ្រេនឃើញបែបនេះ มันจำอยู่หลายก็บังหันจำนับอารมณ์แบบนี้ท่าสะอาดนะโอนใสสะอาดสะอาดสะอาดคลังนะที่มันอ่อยขอตีบองทอดนูปุดมันดูลกรรมเชียเต่าอัดสะอาดนะลูกเอ้ยจูนโป้ใจมีนสุขเพียรเหมือนกุลบ่าให้อัดบอดปรมีในฉบับบ้านจะเรียบจูนคลังเลยนี่ก็มีแต่ปนังสมบัติคุณสมจะเรียบเลีย